បងបងចង់បានចក្រានហ្គាសធប់ណាប្រាចំណេញណាយើងប្រើតូចបើយើងធ្វើម្ហូបច្រើនឬក៏លក់ផងឬក៏ធ្វើនៅផ្ទះអីបងបងអដូចថាបងបងម៉ាក់ម៉ាក់ឬក៏ស្ត្រីមេផ្ទះអីហ្នឹងមានតម្រូវការតដងការស្លឆ្អិនអីហ្នឹងបងបងចក្រានហ្គាសធំនោះចំណេញបងបងមានធុងហើយទិញទៅចក្រានបានហើយតែបងបងទិញចក្រានទិញទាំងធុងខាងខ្ញុំអ free ជូនជាមួយនឹងខ្សែទុយោពីធុងមកហើយនឹងក្បាលអូតូក្បាលអូតូបិទបែកណាអាហ្នឹងក្បាលអូតូហ្នឹងសុវត្ថិភាពបិទបែកឥឡូវសម័យឥឡូវគេប្រើតែក្បាលអូតូបិទបែកទេឥឡូវហ្នឹងឯងស្រួលខាងខ្ញុំ free ជូនហើយមកបងចង់បានដូចថាមានបញ្ហាបច្ចេកទេសតាក់ទងនឹងអឺក្បាលអូតូអីខាងខ្ញុំមានលក់ដែរអាច chat មកបានមានបោះដុំរាយក្បាលអូតូចូលមកបងអាច chat មកបានចង់បានក្បាលអូតូសុទ្ធក៏បានចង់បានក្បាលអូតូជាមួយទុយោក៏បានដែរនិយាយទៅអឺក្បាលអូតូហ្នឹងគឺសារៈសំខាន់មែនតើជាមួយនឹងធុងព្រោះយើងភ្ជាប់ជាមួយនឹងក្បាលធុងក្បាលធុងរះហ្នឹងហើយតមកយើងដោតទុយោហ្នឹងតទៅចក្រាននិយាយទៅប្រើល្អណាចក្រានហ្នឹងចក្រានតូចតូចហ្នឹងកំប៉ុងតូចតូចហ្នឹងអាចមានហានិភ័យអីចឹងណាហើយខាងខ្ញុំមានស្តុកធំបងបងចង់បានយកទៅលក់បន្តតាមតូបតាមអីគិសនីលក់រាយអីក៏បានដែរជីណូប្រែហ្នឹងបច្ចេកទេសរបស់ជប៉ុនផលិតផលយកមកពីខាងវៀតណាមហើយ